ហើយពិតជាមនុស្សដែលអាចមាននរោការផ្លាស់ប្ដូរដ៏ប្រសើរខណៈលោករ៉ូមនីចាត់ទុកថារុស្ស៊ី
ហើយធ្វើជាខ្សត្រជាអ្នកកាសែតក៏ប៉ុន្តែលោកបានសើចញញឹមហើយនិយាយខ្លាំងវិញថាយើងក៏មានរឿងរបស់យើងដែរហើយយើងគ្មានអ្វីទៅពាក់ព័ន្ធនឹងការនៅនយោបាយផ្ទៃក្នុងរបស់សហរដ្ឋអាមេរិកនោះទេ